បើសិនជាយើងចៃដន្យអីភ្នែកយើងភ្លឺទេពីដំបូងស្រាប់តែដើរដើរទៅអាចគូម្ដុំមកបាំងភ្នែកយើងដើរដើរទៅអាចក្បីម្ដុំទៀតមកបាំងភ្នែកហើយដល់ពេលអញ្ចឹងវាសឹកតែខ្មៅទាំងអស់នោះយើងធ្វើដំណើរទៅមុខមិនលែងមើលឃើញផ្លូវអាហ្នឹងគឺយើងចាប់ដើមវង្វេងដោយការភ្លើនភ្លើនរបស់យើងទៅលើសម្ភារៈនិយមហ្នឹងមកដុំទៅមកដុំទៀតគ្រឿងញៀនអីចឹងទៅអាហ្នឹងមិនឃើញម៉ែខ្លួនឯងលែងសំខាន់ឃើញទេហើយអាហ្នឹងគូអត់និយាយនៅក្នុងគ្រួសារណាមួយនៅក្នុងសង្កាត់ក្នុងខេត្តណាមួយនៅក្នុងប្រទេសណាមួយទេជាចំណេះដឹងទូទៅគូទៅនិយាយប្រទេសណាក៏គ្រូនិយាយរឿងហ្នឹងដែរព្រោះវារឿងទូទៅការដកដង្ហើមគឺជារឿងសកលមែនទេហើយខ្ញុំសូមលើកទឹកចិត្តបងប្អូនបន្តិចដង្ហើមមិនមែនគឺជាកម្មសិទ្ធិរបស់ជនណាមួយទេការដកដង្ហើមទោះបីជាយើងមានយើងក្រស្រីប្រុសយើងមានសិទ្ធិដកដង្ហើមដូចគ្នាមែនទេបងប្អូនឯកភាពអាហ្នឹងអត់ឯកភាពអញ្ចឹងអត់បើឯកភាពអញ្ចឹងសួរឯកភាពម៉ាអ្នកលើកដៃអ្នកលើកខ្ពស់ឯកភាពខ្លាំងអ្នកលើកទាបទាបឯកភាពតិចតិចអូខេបើយើងឯកភាពអញ្ចឹងបងប្អូនចាប់ផ្ដើមមើលឃើញភាពសំខាន់យើងក៏មានសិទ្ធិដូចគេអ្នកមានដែរយើងក៏មានសិទ្ធិដូចគេអ្នកក្រដែរយើងក៏មានសិទ្ធិដូចគេអ្នកមជ្ឈមដែរយើងក៏មានសិទ្ធិដូចបរោះយើងក៏មានសិទ្ធិដូចនារីដែរមែនអត់បងប្អូននេះជាសិទ្ធិនៃការដកដង្ហើមដែលគ្មានអ្នកណាតវ៉ាដង្ហើមចំណុចដែលខ្ញុំនិយាយគឺដង្ហើមទី2សុភមង្គលសុភមង្គលមិនមែនគឺជាកម្មសិទ្ធិរបស់គ្រួសារណាមួយទេទោះបីជាអ្នកក្រក៏អាចមានសុភមង្គលអ្នកមានមហាសទ្ធិលើលោកក៏មានសុភមង្គលក៏ប៉ុន្តែសុភមង្គលគឺប្រៀបដូចជាកូនអញ្ចឹងតលតែប្តីហើយនឹងប្រពន្ធនឹងគាត់បូកបញ្ចូលគ្នាបានបានកូនមែនអត់មែនទេបងប្អូនឯកភាពអញ្ចឹងអត់អញ្ចឹងកូនដែលកើតចេញមកនោះបានមកពីណាគឺបានមកពីម៉ែឪយ៉ាងណាមិញសុភមង្គលគឺប្រៀបដូចជាកូនបើម៉ែហើយនឹងឪនឹងមិនបូកគ្នាទេវាអត់មានសុភមង្គលនឹងទេស្រួលយល់អត់បងប្អូនវាស្រួលអស់អាលីងត្រឹមប៉ុណ្្នឹងស្រួលយល់ទេអ្នកដែលមកនិយាយប្រាប់ខ្ញុំថាលោកគ្រូខ្ញុំការហើយអត់មានសុភមង្គលសោះខ្ញុំសួរមានកូននៅគាត់ថា1អ្នកខ្លះ3ខ្ញុំសួរទៀតចុះអាកូននឹងវាមកពីណាវិញជាមួយលោកគ្រូឃឹមសុខហេងបានគ្រប់ពេលវេលាគ្រប់ទីកន្លែងសិក្សាពីការចាប់ផ្ដើមនិងការអភិវឌ្ឍអាជីវកម្មគន្លឹះបង្កើនសុភមង្គលរបៀបខ្លាចជាបុគ្គលិកឆ្នាំ3កម្រិតព័ត៌មានបន្ថែមសូមតាក់ទងមកលេខ010និង012 828460បង្កើនបញ្ញាសម្រាប់ប្រាថ្នារបស់អ្នកតាមអនឡាញ